អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមិត្តទាំងអស់គ្នាជាទីមេត្រីលៀងចាន់ឡាជួបទុកធំលោកយាយទទួលមរណភាពថ្ងៃនេះតារាចម្រៀងស្រីវ័យ15ឆ្នាំកញ្ញាលៀងចាន់ឡាបើទោះបីជានាងមិនទទួលបានលទ្ធផលជោគជ័យក្នុងការប្រឡងចម្រៀងក៏ពិតមែននិងការគាំទ្រខ្លាំងដោយសារតែផ្ទុះនៅពាក្យរើសអើងទៅលើរូបសម្រស់ នឹងជីវភាពក្រីក្រហើយបងប្អូនមហាជនក៏បានផ្ដល់ក្តីអាណិតជួយឧបត្ថម្ភជាថវិកាគ្រឿងសម្អាងផ្សេងៗដល់នាងយ៉ាងច្រើនក្រោយទទួលបានកេរ្តិ៍ឈ្មោះកាន់តែច្រើនមានអ្នកស្គាល់ច្រើនពេលនេះអតីតបេក្ខភាពអិចហ្វីកទ័រខេមបូឌាលៀងចាន់ឡាកាន់តែមានការងារច្រើនជាងមុនមិនថាចេញច្រៀងឬក៏សម្ដែងរឿងខ្លីៗជាច្រើន ជាស្ដែងកាលពីពេលមុននេះបន្តិចតារាស្រីរូបនេះក៏បានធ្វើការបង្ហោះនៅរូបភាពមួយសន្លឹកដែលពោពេញទៅដោយទុក្ខសោកព្រោះលោកយាយជាទីស្រឡាញ់បានទទួលមរណភាពទៅហើយដោយធ្វើឲ្យแฟนៗជាច្រើនពិតជាមានភាពក្តុកក្តួលតែម្ដងមិនត្រឹមតែប៉ុណ្ណោះនៅពេលនេះពិធីបុណ្យក៏កំពុងតែប្រព្រឹត្តឡើងហើយដែលនៅក្នុងនោះក៏មានអ្នកលេងបណ្ដាញសង្គមជាច្រើនបាននាំគ្នាចូលរួមសោកស្ដាយដល់ក្រុមគ្រួសារនាងដែលបានបាត់បង់សមាជិកគ្រួសារយ
ដែលនេះគឺជាទុកដ៏ធំមិនអាចពណ៌នាបានយើងណាមិញក៏សូមចូលរួមរំលែកទុកដល់កញ្ញាផងដែរចាហើយតេតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា